ូមអរគុណអតិថិជនប្រចាំរបស់យើង Bro 1NK កេរី9ដែលបានកម្មង់ម៉ូតូ BMW S1000RR មួយនេះតាមពិតទៅគាត់គឺជាអតិថិជនប្រចាំរបស់យើងដែលតែងតែកម្មង់ម៉ូតូ model ហើយទំហំដែលគាត់កម្មង់នោះមាន1លើ12 1លើ9ហើយតាមថ្មីថ្មីនេះគាត់បានកម្មង់ម៉ូតូ BMW R1250GS ដែលមានដាក់ធុងចំនួន2ឥឡូវនេះគាត់បានកម្មង់ម៉ូតូ BMW S1000RR ចំនួន2ដែរមួយគូហើយ admin បង្ហាញវីដេអូទី1សិនគឺគាត់ដាក់ផ្លាកលេខ 1NK កេរី9ផ្លាកលេខភ្នំពេញដែលគាត់ដាក់ពេលដែលដាក់លើម៉ូតូ model នឹងហើយស៊ីគ្នាស្អាតខ្លាំងហ្មងអញ្ចឹងសរសើរគាត់បកកែឬផ្លាកលេខហើយជាមួយនឹងម៉ូតូ model មួយនេះឲ្យស៊ីគ្នាហើយដាក់តាំងទៅដឹងតែអេមខ្លាំងហើយហើយភាគច្រើនគាត់ដាក់នៅលើតុកធ្វើការរបស់គាត់ណាអោយជំរាបអ្នកទាំងអស់គ្នាថាម៉ូតូ model មួយនេះមានភ្លើងប៉ុន្តែអត់មានសំឡេងទេបញ្ជាក់ថែមតិចម៉ូតូនឹងគឺទំហំ1លើ9ប្រវែង23សង់ទីម៉ែត្រជាងហៅទំហំធំណាបើធៀបជាមួយនឹងម៉ូតូ model ផ្សេងទៀតដែលមាននៅក្នុង showroom របស់យើងណានឹងធំជាងបាតដៃមនុស្សធំយើងហើយធ្ងន់ខ្លាំងអរគុណណា